បាទសួស្តីប្រិយមិត្ត Vintage Audio ក្នុងពេញសម្រាប់វីដេអូឃ្លីបនេះដែរយើងខ្ញុំសូមលើកបង្ហាញជាមួយនឹងផលិតផលរបស់ក្រុមហ៊ុន Toshiba បាទដែលមានលេខ model ហ្នឹងបាទគឺ Orange model ហ្នឹង SS ដក clear បាទ S3W ហើយសម្រាប់ speaker នេះគឺបានផលិតឡើងនៅក្នុងឆ្នាំ1981ជាមួយនឹងទម្ងន់សរុបរបស់ធុងមួយគូហ្នឹងបាទគឺមានទម្ងន់ហ្នឹង15គីឡូក្រាមហើយធុងនេះដែរក៏ជាប្រភេទគេហៅថាមាន3សំឡេងអញ្ចឹងគឺ3 way 3 loud speaker sound system អញ្ចឹងមាន3សំឡេងបាទគឺខាងលើនោះជា high ហើយកណ្ដាលនេះគឺជា solo បាទនឹងដែលហៅថា middle ហើយនឹងក្រោមនោះគឺជាសំឡេង bass ដែលយើងហៅថា low frequency ឬមួយក៏ woofer ហ្នឹងដែលមានទំហំមុខកាត់ហ្នឹងគឺ2ទឹក3បាទស្មើនឹង230មីលីម៉ែត្រហើយសម្រាប់ middle ដែលជា solo ហ្នឹងគឺមានទំហំហ្នឹង85មីលីម៉ែត្រជាមួយខាងលើ high គេហ្នឹងបាទគឺជាគេហៅថា treble ហ្នឹងដែល echo ហ្នឹងគឺមានទំហំ55មីលីម៉ែត្រជាមួយនឹង power headling បានន័យថាកម្លាំងស្រែករបស់ធុងមួយគូហ្នឹង120វ៉ាត់បាទហើយនៅក្នុងម្ខាង60ម្ខាង60អញ្ចឹងជាមួយគេហៅថាកម្រិត density ដែល impedance ហ្នឹងគឺកម្រិត8អូមហើយធុងនេះដែរគឺមាន frequency response ហ្នឹង35 Hz រហូតទៅដល់ 20,000 Hz ហើយសម្រាប់ sound pressure level ហ្នឹងគឺ93 dB នៅក្នុងកម្លាំង1 W ចម្ងាយ1 ម៉ែត្រពេលដែលលោកអ្នកស្ដាប់ឮបាទហើយបន្តមកទៀតសម្រាប់ឯខ្នាតធំហ្នឹងវិញបាទកម្ពស់ពីផ្នែកខាងក្រោមទៅខាងលើហ្នឹងគឺ790មីលីម៉ែត្របាទស្មើនឹង7ទឹក9បាទហើយជាមួយនឹងខ្នាតតន្ទពីឆ្វេងមកស្ដាំនេះគឺ364មីលីម៉ែត្រជាមួយជម្រៅពីផ្នែកខាងមុខទៅខាងក្រោយគឺ350មីលីម៉ែត្រហើយដែលជាក្រុមដែលផលិតឡើងហ្នឹងគឺជាក្រុមហ៊ុនរបស់ Toshiba បាទ Corporation ហ្នឹងនៅទីនៅប្រទេសTokyo បាទនៅឯប្រទេសជប៉ុនហើយធុងនេះដែរគឺជាធុងដែលផលិតឡើងនៅឯប្រទេសជប៉ុនបាទហើយសម្រាប់ធុងនេះខ្នាតសំឡេងផលិតឡើងមុនគេហៅថាជាធុងប្រភេទបែប acoustic មិនចឹងនៅពេលដែលលោកអ្នកប្រើប្រាស់លោកអ្នកអាចប្រើជាមួយនឹងចង្វាក់ vocal ឬមួយក៏គេហៅថាចង្វាក់ blue ឬចង្វាក់ rock បាទគឺសម្រាប់ធុងនេះគឺបត់បែនទៅតាមកលៈទេសៈនៃបទចម្រៀងក្នុងការដែលលោកអ្នកប្រើប្រាស់អញ្ចឹងធុងនេះគឺគេហៅថាខាញរបស់ប្រភេទហ្នឹងគឺគេហៅថាជាប្រភេទបាស់ reflect sound system បាទជាប្រភេទបាស់ហ្នឹងដែលផ្លាស់ប្ដូរត្រឡប់ទៅតាមសកម្មភាពនៃបទចម្រៀងរបស់លោកអ្នកហើយលើឧបលោបបាស់នេះគេហៅថាគឺធ្វើការលឿនបាទធ្វើការលឿនក្នុងការរលាស់ផ្លាស់ប្ដូរនៅចង្វាក់បទចម្រៀងផ្សេងផ្សេងបាទអញ្ចឹងហើយប្រភេទបាស់នេះគឺគេហៅថាជាប្រភេទបាស់ទន់ទោះបីលោកអ្នកស្ដាប់នៅមុខនឹងចម្ងាយ2ម៉ែត្រឬមួយក៏1ម៉ែត្រកន្លះនឹងនៅពេលដែលលោកអ្នកទៅឆ្ងាយបាទចម្ងាយ6ឬ7ទៅ8ម៉ែត្ររលកសំឡេងគឺនៅតែរក្សាសំឡេងថេរហើយនៅពេលដែលលោកអ្នកស្ដាប់នឹងចង់និយាយថាគឺมันមានកន្លែងណាដែលធ្វើឲ្យលោកអ្នកប៉ះពាល់នឹងទាស់ចិត្តអារម្មណ៍នៅគ្រប់បទចម្រៀងទាំងអស់អញ្ចឹងយើងខ្ញុំបានធ្វើតេស្តរួចមកហើយគ្រប់ចង្វាក់បទចម្រៀងនៅលើវីដេអូឃ្លីបផ្សេងផ្សេងនៅពេលដែលយើងអាប់ឡូតទៅនឹងបាទអញ្ចឹងលោកអ្នកអាចស្ដាប់ហើយធ្វើការកំភែគូកងថាតើចង្វាក់បត់រលាស់យ៉ាងម៉េចនិងចង្វាក់សំឡេងយ៉ាងម៉េចហើយសម្រាប់ធុងហ្នឹងគឺផលិតឡើងមកគេហៅថា perfectly product the classic អញ្ចឹងប្រភេទរៀងធុងហ្នឹងគឺជាប្រភេទគេហៅថាធុងបែប classic ហើយដែលរចនាជាមួយតួ frame នេះគឺជា polymer បាទ frame ហ្នឹងបាទគឺមានរូបរាងស្អាតហើយជាមួយនឹងរុនខ្សោលមកខាងមុខផ្នែកខាងក្រោមបាទហើយសម្រាប់ sound នឹងវិញបាទគឺខាងលើ
បញ្ជាក់មកថាមានសំឡេងថ្លាស្រទន់ហើយជាមួយនឹងគេហៅថា sound dynamic ហ្នឹងគឺបញ្ចេញសំឡេងបាសមកហ្នឹងគឺគេហៅថា excellent ហ្មងនៅពេលដែលលោកអ្នកបានស្ដាប់ជាមួយនឹងធុងមួយគូរបស់ក្រុមហ៊ុន Toshiba ហ្នឹងបាទហើយយើងខ្ញុំក៏បានធ្វើការធ្វើតេស្តឲ្យបាទសូម្បីតែខ្ញុំបាទក៏ទទួលអារម្មណ៍ស្រស់ស្រាយជាមួយនឹងធុងមួយគូនេះដែរព្រោះអីយើងមិននឹកស្មានថាធុងមួយគូហ្នឹងវាទទួលបាននៅកម្រិតសម្លេងដែលយើងសឹងថាมันអាចរំពឹងទុកបាននៅកម្រិតសម្លេងបែបហ្នឹងបាទហើយក៏បញ្ជាក់ដែរបាទសម្រាប់eternally technically ហ្នឹងជាមួយនឹង excellent ហ្នឹង condition ហ្នឹងនិយាយទៅពិសេសធុងហ្នឹងបាទហើយនៅពេលដែលលោកអ្នកប្រើប្រាស់លោកអ្នកគួរតែជ្រើសរើសជាមួយនឹងគេហៅថា ampli solid state ampli ដែលធ្វើការចាក់ជាមួយនឹងគ្នាទៅវា process ជាមួយគ្នាដំណើរការបាន smooth ក្នុងការដែលលោកអ្នកប្រើប្រាស់បាទដោយសារតែធុងនេះយើងនិយាយទៅថាfabric suspension ហ្នឹងអាសោះបាទចង់និយាយថាវាស្ដាប់ទៅវា smooth ទៅជាគ្រប់ចង្វាក់បត់បាទសម្រាប់បច្ចៈមសាទៀតហើយបើសិនជាលោកអ្នកដែលចូលចិត្តចង្វាក់ acoustic អញ្ចឹងលោកអ្នកយកទៅប្រើប្រាស់គិតជាមិនខបំណងក្នុងការប្រើប្រាស់ជាមួយនឹងធុងមួយគូនេះហើយសម្រាប់ធុងមួយគូនេះដែរជាមួយនឹង condition ហ្នឹងយើងនិយាយទៅថា 90% ជាងបាទពីព្រោះអីនៅស្អាតគ្រប់ជ្រុងនៃមុំកែងទាំងអស់បាទនៅរក្សានៅស្អាតគ្រប់ជ្រុងបាទបាទយើងខ្ញុំក៏សូមអរគុណបាទសម្រាប់វីដេអូអធិប្បាយនេះដែរក៏ឈានមកដល់ទីបញ្ចប់ហើយយើងខ្ញុំក៏សូមអធិស្ឋាននៅភាសាពាក្យពេចន៍បច្ចេកទេសក្នុងការនិយាយស្ដីជាមួយនឹងវីដេអូហ្នឹងបើសិនជាទាស់ខុសបញ្ហាណាមួយក៏សូមអធិស្ឋានបាទហើយសម្រាប់ព័ត៌មានផ្សេងផ្សេង full detail ទាំងអស់ហ្នឹងគឺយើងខ្ញុំមាន upload នៅក្នុង descriptionជាមួយនឹងវីដេអូឃ្លីបរបស់យើងផងដែរក្នុងការដែល review ហ្នឹងហើយបើសិនជាលោកអ្នកចង់កាន់តែច្បាស់ឬស៊ីជម្រៅអញ្ចឹងគឺលោកអ្នកអាច check នៅលើ website ឬមួយក៏នៅលើ Google ឬមួយក៏នៅលើ web page ផ្សេងផ្សេងដែលពាក់ព័ន្ធជាមួយនឹង model ធុងហ្នឹងដែលច្បាស់ជាងហ្នឹងបាទអញ្ចឹងយើងខ្ញុំក៏ធ្វើការដកស្រង់មកចេញពីប្រភពដើមដល់ជាក់លាក់ច្បាស់លាស់មួយដែរដើម្បីយកមកធ្វើការអធិប្បាយជូនលោកអ្នកហើយយើងខ្ញុំក៏សូមអរគុណរាល់ការទស្សនាហើយសម្រាប់វីដេអូទាំងអស់នេះយើងខ្ញុំក៏ធ្វើការចែករំលែកនៅចំណេះដឹងទាំងអស់គ្នារួមដែរបាទសូមអរគុណបាទSo we'll